ជីវិតអ្នករកស៊ីអនឡាញបរាជ័យច្រើនជាងអ្នកជោគជ័យប៉ុន្តែអ្នកខ្លះក៏បោះបង់ហើយអ្នកខ្លះក៏បន្តដំណើរទៅមុខដោយអត់ដឹងកោះអត់ដឹងត្រើយនោះទេតើបងប្អូនអ្នកខ្លះដែលបរាជ័យជាមួយនឹងវិស័យអនឡាញហើយចង់ចាប់ផ្ដើមសារជាថ្មីខ្ញុំបាទ Mr. Robert គឺអាចជួយបងប្អូនបានខ្ញុំមានបទពិសោធន៍8ឆ្នាំហើយទៅលើវិស័យនេះហើយមុននឹងបងប្អូនវិនិយោគរកស៊ីជាមួយខ្ញុំខ្ញុំបង្រៀនជំនាញដើម្បីឲ្យបងប្អូនមានភាពជឿជាក់នៅក្នុងការរកស៊ីជាមុនសិនទី1គឺខ្ញុំបង្រៀនបងប្អូនទាក់ទងជាមួយនឹងការបូត page បូត TikTok ហើយទី2គឺកាត់តវីដេអូនិងរូបភាពទី3គឺផលិតវីដេអូសម្រាប់លក់ហើយនិងរបៀបនៃការធ្វើមេតិកាហើយទី4គឺរបៀបនៃការបិទការលក់សម្រាប់អតិថិជននិងបិទការលក់សម្រាប់ដៃគូសហការវិនិយោគជាមួយនឹងបងប្អូនហើយទុនដែលបងប្អូនចាយជាមួយនឹងខ្ញុំមិនច្រើនទេបងប្អូនណាគឺត្រឹមតែ100ដុល្លារជាងទេបងប្អូននឹងមានឱកាសឈ្នះរង្វាន់ទូរស័ព្ទដៃនិងលុយសុទ្ធអញ្ចឹងបងប្អូនដែលអឺស្គាល់រូបខ្ញុំហើយចង់សហការអឺបងប្អូនអាច inbox ប្រឹក្សាយោបល់ជាមួយនឹងខ្ញុំបាន។